ទេឥឡូវនេះខ្ញុំនៅភ្នំព្រះម៉ែអូមកដើរលេងមកតាមមកខាងក្រោយហ្នឹងមានរូបព្រះហ្នឹងធំមែនតើគេគូគេឆ្លាក់នៅលើថ្មចូលថ្ងៃនេះថ្ងៃចុងក្រោយដែលខ្ញុំនៅថៃហើយយខ្សែហ្នឹងគឺត្រូវចូលទៅវិញហីត្រូវទៅបាយប៉ែកនៅគេងប្រកាសមកទៀតបាទខ្ញុំទៅដល់ភ្នំពេញវិញខ្ញុំមកមានប្លុកអីត្រូវថតច្រើនព្រោះអត់ដឹងត្រូវធ្វើអីព្រោះខ្ញុំមកថៃនេះគោម្ដងតែមួយគឺមកមកប៉ែតមកប៉ែតឆែកអាប់សុខភាពខ្លួនឯងហ្នឹងណាព្រោះថាប៉ែតគេហាមអត់ឲ្យជក់បរិយអត់ឲ្យផឹកស្រាទៀតហាមផ្ដាច់អីហ្នឹងហើយក៏មកស្រីតមកនេះក៏ជូនការមកដើរលេងហើយភាពអចេញទៅវិញនៅថ្ងៃស្អែកនេះគឺឡើងទៅវិញហើយអញ្ចឹងខ្ញុំអត់មានបានធ្វើប្លុកបានធ្វើអីកាត់គូព្រោះខែក៏ចាំជួបប៉ែតទៀតចាំខែក្រោយបើមានលទ្ធភាពគឺមានពេលច្រើនខ្ញុំនឹងធ្វើវីដេអូប្លុកឲ្យបានច្រើនសូដូចខ្ញុំបានប្រាប់អ្នកនរអញ្ចឹងអយេពីមកនេះ feel fresh ខ្ញុំសម្រាក់ឡើងចង់មកទឹកពេញបានឡាយឡើងមកនិយាយទៅយូរមែនហែនហ៎ទីទៀតត្រូវទៅវិញទៅឡាយស្អល់ខាងនិយាយច្រើនមែនតែព្រួយនៅឡាយរូនៅឡាយ Facebook នៅមាន promotion ថ្មីមួយទៀតដែលខ្ញុំអត់បានធ្វើឲ្យគាត់អញ្ចឹងហើយមានកងស្រាថ្មីមួយទៀតច្រើនគូសំហ្នឹងឯងសម្រាប់នេះតែធ្វើម៉េចប្រូថយមក check up សុខភាពណាហើយខែក្រោយខ្ញុំត្រូវឡើងមកម្ដងទៀតត្រូវមកជួបពេទ្យអញ្ចឹងគាត់ថាមួយខែដំបូងគេអត់ទាន់ឲ្យឆ្នាំអីគេឲ្យខ្ញុំផ្ដាច់បរិយហើយព្រោះខ្ញុំមកស្ដាយសើជួបបរិយបើនិយាយធំខ្ញុំជួបដល់ពេលផឹកហើយគេឲ្យហាមផឹកស្រាជានេះខ្ញុំសួរពេទ្យថាខ្ញុំចង់ផឹកមួយថ្ងៃលើអញ្ចឹងគាត់បានអត់មុនខ្ញុំផ្ដាច់អូខេនិយាយលេងចឹងចាំបើថាខែក្រោយខែនេះខ្ញុំមកខ្ញុំអត់មានអីមានគម្រោងមានអីចឹងទៅក៏បានថតប្លុកថតអីដែរព្រោះមានអ្នកសនំពលខ្ញុំធ្វើប្លុកច្រើនបណ្ដាខ្ញុំធ្វើបានតែមិនទិញឆ្លៀតពេលមួយផ្លែដល់ពេលដែលមកដើរលេងហ្នឹងមកដល់ផាតយាមួយយោម៉ាក់ជូនម៉ាជូនយាយជូនអីមកលេងហ្នឹងមួយបងប្អូនអីជុំគ្នាហ្នឹងទៅតែបានឃើញខ្ញុំថតshot វីដេអូហ្នឹងមានមើលខ្លីៗមុនហ្នឹងចឹងហើយទីទៀតគឺថ្ងៃស្អែកគឺខ្ញុំត្រូវចេញទៅវិញហីចឹងខ្ញុំនេះខ្ញុំប្រហែលជាត្រូវកាត់ជួយកាត់វីដេអូនឹងផ្លែតដើម្បីផុសឲ្យជំរាបជូនអ្នកនរអស់គ្នាព្រោះគិតថាវាហៀងវីដេអូដែលវាហៀងផ្លៃគាត់ចង់សួរទុកអ្នកអស់គ្នាពីចង្អាយបងហើយព្រោះបាត់ខ្ញុំឡើងមកទឹកនេះខ្ញុំអត់បានឡាយវីដេអូបានផុសឡើងមកទឹកទេតាំងពីថ្ងៃប្រហោះទឹកមុនមកចឹងទៅវិញទៅប៉ុណ្្នឹងបាទមិនអាច comment ក្នុងក្រុមនោះបានអរគុណច្រើនចូលបាយបាយ